ចាប់ចរិតសិស្សបានស្រួលជឿថាស្រួលបញ្យល់មនុស្សចរិតនឹងបញ្យល់មិនស្គាល់ច្បាស់ប៉ុន្តែខ្មែរយើងគឺពិបាកចាប់ចរិតគ្នាអន់ចាក់ខុសវិស័យពិបាកចាប់ចរិតគ្នាគ្រូដែលបកកែបញ្យល់តើគ្រូបកកែចាប់ចរិតអ្នកស្ដាប់ធ្វើអីដែរនិយាយអីមានស្មានយកស្មានយកជាពិសេសកូនសិស្សដែលអង្គុយអត់មាត់កណាកណាក្តៅអ្នកបរិញ្ញាបើឲ្យទៅលោកចេះមាត់យើងស្រួលចាប់ចរិតលោកលោកលងងមិនលោកឆ្លាតទេតែមិនមាត់មាត់ក៏ជួលមិនកើតមកមិនដឹងគួយតដេករនឹងអស់បដិភិវត្តមាត់ខ្ញុំព្រោះវាមានការផ្សារភ្ជាប់បើលោកចេញមកបែបហ្នឹងទោះយ៉ាងមិនក៏ដោយវាយើងចាក់លោកបានហើយថាគួរបញ្យល់ញ៉ែលោកលងងលោកញ៉ាំបានគេនិយាយលេងថាសត្វអីក៏ស្រួលវឹកហាត់ហើយមានកពើហើយវាក់វិញពួកវាអត់ចេះនិយាយវាមាត់មិនប្រៀបអ្នករៀនដូចកពើណាចាប់ច្រឡំតែចង់និយាយថាវាពិបាកបញ្យល់លោកចាអាធរអឹមអៀនហ្នឹងក៏ជាកតាមួយរៀងស្គះដែរអឹមអៀនខុសទៅណោគេអាចនឹងអឹមអៀនក្នុងរឿងផ្សេងតែមិនអាចអឹមអៀនក្នុងការរៀនសូត្រទេពួកមនុស្សតែមានធម៌អឹមអៀនក្នុងការរៀនសូត្រវាស្មើនឹងរសារភាពលងងខ្លួនទុកគេចេះដឹងប៉ុណ្ណាគេមិនអាចជួយយើងបានទេពួកគេចាក់យើងមិនចូលហើយយើងក៏មិនបើកមែនអត់ស៊ូទំលាយវិញស៊ូអៀនខ្មាស់តែម្ដងទេសុខចិត្តឲ្យគេដឹងថាខ្លួនលងងតែម្ដងឲ្យលើកទី2នេះលេចអីហ៎គេដឹងថាឯងលងងមិនមានអីធ្វើទេបើគេអត់ដឹងនឹងប្រយ័ត្នណាស្បែកទៅស៊ូទំនួលក៏ប្រយ័ត្នតែគេស៊ូមកដឹងថាឯងចេះប៉ុណ្ណាទៅឯងលងងប៉ុណ្ណាទៅដល់ពេលគេសួរទំនួលវិញគួយទៅភ័យឆ្លើយមិនទេមានផឹកទឹកប្រឡប់នោះហើយសួរឲ្យគេដឹងម្ដងថាយើងវាយ៉ាប់អញ្ចេះល្អអញ្ចេះក្រាន់បាអញ្ចេះទំលីតែម្ដងលេងខ្មាស់ហើយលើកទី2ហ៎យូរយូរវាខាតទីតម្រត់មេការសិក្សាថាការធေါ်សង្វាតឃើញការរៀនសូត្រដូចឃើញបាយអញ្ចឹងឃ្លានអញ្ចឹងឲ្យតែមានកន្លែងសួរនាំសិក្សារៀនសូត្រដូចមិនត្រូវខ្វល់ថាឯងមិនសូវចេះផងសួរគេអញ្ចឹងអត់ទេតែបើយើងរសារក្នុងទុកនេះក្រាន់បាប្រែបាំងទុកមុខគឺមិនងាយពង្រៀនបានទេខ្វះភាពសាសនាខ្វះការយល់ចិត្តខ្វះការបើកចំហឲ្យស្គាល់វិគ្នាហើយនឹងខ្វះការសាងអនុស្សាវរីយ៍ខ្វះការឲ្យចែកលេខមានពេលខ្លះយើងចេះតពោលឯងយើងត្រូវលះបងប៉ុណ្ណោះតែភេជ្ជៈម្ដងមិនដែរចែកនេះផឹកផងនិយាយថាបើនិយាយរឿងលះវិញធម្មកថាលះជាងគេគឺធម្មកថាគ្មានណាគេលះជាងគេនៅលើโลกនេះអ្នកធ្វើបនច្រើនជាងគេមែនញោមឯងគឺធម្មកថាតែនិយាយម៉ាក់ណាក៏លះដែរឲ្យទៅធម៌មែនអត់ចៃទៀនញោមអត់ត្រូវថ្វាយទៀនទៅអីខ្លួនឯងដែរជារវល់ណាទេហើយយើងសម័យមើលឧទោសបើយើងនិយាយពីការលះបងតែយើងមិនដែរហត់នឿយដល់បីអ្នកណាម្នាក់តើសម្ដីបើយើងមានអត្តពលអត់គួរដល់គេស្ដាប់ដែរវាដេកកាត់មុខស្ដាប់ហ៎និយាយចំនិយាយទៅស្ដាប់ទេយើងរស់នៅក្នុងវប្បធម៌មួយដែលចាក់មិនចូលទោះបីយើងខំប្រឹងបាច់សាច់គ្នាប៉ុណ្ណាក៏ដោយដូចចកាមួយដែលយើងយកប៉ារ៉ាតង់ទៅក្រោយបាច់ទៅទឹកភ្លៀងហ្នឹងហើយយើងជាឆ្ងល់ថាបើធម៌យើងបាច់យ៉ាងហ្នឹងបាច់តាមវិជ្ជាបាច់គ្នាពេលដេកបងនិយាយធម៌វិញបើប៉ោះណាក៏ចូលដែរកណ្ដាលយូរក៏មានដែរដូចភ្លៀងមានតនេសោះប៉ុន្តែតំណាំទៅក្រោយប៉ារ៉ាតង់ចិត្តព្រោះហេតុអីខ្ញុំកណ្ដាលកំពុងឲ្យចង់និយាយថាអ្វីដែលយើងនិយាយវាអត់មានអត្តពលឧទោទួយយ៉ាងថាយើងនិយាយពីការណាស់បងតែយើងតែហត់ដើម្បីនៅណាខ្លាចណាស់ខ្លាចហត់ខ្លាចងឿយខ្លាចខ្លួនឯងនិយាយខ្លាចខ្លួនឯងចុះហើយតែបាយតធរនឹងចាក់ចូលទេអារម្មណ៍គេអារម្មណ៍យើងបើយើងឃើញថាម្នាក់ហ្នឹងកំណាញ់ឲ្យស្វិតហើយនិយាយទៅរឿងចែកអញស្អែកស្ដាប់ហ៎គាត់ថាអាចធ្វើទៅគ្រប់ធរអញ្ចឹងកមត់អង្គរអត់ទេអត់មានអត្តពលទេផ្ទុយវិញមនុស្សដែលមានការលះបង់ឲ្យឃើញណាហើយយើងពាល់ត្រូវទោះមិនបាច់និយាយច្រើនហើយក៏យើងជ្រះថ្លាងការលះបង់នេះមែនអត់ត្រូវខ្ញុំមកថាយើងគួរដោវប្បធម៌នៃការចែកម្លែក
ប្រសិនបើយើងមិនមានអាការលះបងអញ្ចឹងយើងនិយាយពីការលះបងអាការពិបាកយើងរុញមនុស្សឲ្យរៀនតែយើងខ្វះការចំណាយចំណាក់ក្នុងការហត់នឿយនឹងបីគេតើកូនសិស្សយើងចង់រៀនអត់នេះញោមចង់ណាមានយ៉ាងណែអូស្រុកយើងអញ្ចឹងហើយមិនមានអ្នកចេះញោមឆ្លើយច្រឡំនេះអ្នកមកថាគេហៅថាសទ្ធាត្រូវខាត់ដោយសតិបញ្ញាឲ្យសបោពេលតែសបោវិញជាកណាកណាលហូនសាទុកសាទុកនិយាយអីទៅសាទុកលោកសទ្ធាហៀទុកអត់ឈ្នះអឺវាជាញោមអ្វីដែលអាត្មាចង់និយាយថាអាប្រមាណយ៉ាងណាការខ្វះការសាងអនុស្សាវរីយ៍ការខ្វះភាពសាសនាការខ្វះការនិយាយរកគ្នាការខ្វះភាពកាយយល់ចិត្តបោកបញ្ចោគ្នាជាហេតុធ្វើឲ្យយើងនឹងមិនអាចសាងពុករណាបានលំចាស់ជឿអត់មនុស្សដែលមានអនុស្សាវរីយ៍ច្រើនគ្នាជាមួយនឹងមនុស្សដែលអត់មានអនុស្សាវរីយ៍មួយណាទ្រមបែកអាអត់មានអនុស្សាវរីយ៍នឹងដូចដីក្តីដីប្រេះដូចដីខែប្រាំងអញ្ចឹងស្រួលណាស់ចុចបន្តិចបាក់ព្រួអនុស្សាវរីយ៍វាជាធម៌ចងមនុស្សទោះបីថាមានរឿងរកម្មរកលមមកក៏វាបាត់ទៅវិញដែរមែនអត់រឿងតូចទៅជារឿងអត់មានរឿងរឿងធំទៅជារឿងតូចរឿងតូចលមបាត់មកតែបើអត់មានអនុស្សាវរីយ៍វិញណាគាត់ថាជួបភ្លេចបានហៅឈ្មោះអញ្ចឹងអូអន់ចិត្តអញ10ឆ្នាំជួបអញតែហៅរយជាដើមហ្នឹងអញ្ចឹងបានថាលោកចាក់គិតជាទស្សនៈគិតថាប្រសិនបើយើងខ្វះភាពសាសនាឬអនុស្សាវរីយ៍ជាដើមអនុស្សាវរីយ៍វាកើតជាវិការឲ្យលោកចាស់ពុទ្ធសាសនាយើងនិយាយថាម៉េចទៀនគឺជាការចងមិត្តមែនអត់នោះហើយរហូតដល់លោកនិយាយដើម្បីថាមកតាំងហើយគាត់តែងកំណាប់តាមដែរថាមនុស្សដើម្បីថាកំណាញ់តែឆ្លោយតបអីសោះដល់ពេលយើងឲ្យញញយតឡប់មកឲ្យដែរកុំនិយាយដល់មនុស្សដែលមានសទ្ធាណាដើម្បីឲ្យមនុស្សកំណាញ់ទៅហ្នឹងឲ្យតែយើងចេះទៅឲ្យទេគង់តែប៉ុន្តែគង់តែនឹងយូរដែរមើលមនុស្សហងខ្លះឲ្យអស់ផែនដីមួយនៅតែដដែលប៉ុន្តែវាគង់តែមានត្រឡប់មកវិញគង់កាត់បាច់និយាយទៅថ្មីដល់មនុស្សដែលមានសទ្ធាពីក្នុងខ្លះប៉ុន្តែពេលយើងអត់មានអនុស្សាវរីយ៍នឹងការឲ្យចឹងដូច្នេះសរុបចូលគ្នាថាអ្នកត្រូវតែគ្រប់ច្បាប់ទី1បើសាងពួកកណៈបានហ្នឹងបើនិយាយរឿងផ្សេងឯងដូចចង់ដូចថាលោកចាស់ចង់មានចេតនាល្អគិតពីសាសនាចឹងណាបើលោកចាស់សាងតែពួកកណៈបានហ្នឹងបាច់ធ្វើការនេះអត់គ្រប់ច្បាប់ទី1នឹងបាច់និយាយច្បាប់3ទៀតខ្ជិលនិយាយតែ1ហ្នឹងពួកតែ1មិនកើតដល់3ទៀតនិយាយអីចាំមានពេលក្រោយខ្ញុំនិយាយទៅបើសង្ខេបវាមានអវិជ្ជមានចេះទី1បញ្យលអត់ច្បាស់ទី2នឹងលែងបញ្យលទៀតហើយពួកនិយាយម្ដងហើយដូច្នេះកណាសុខចិត្តថាបើត្រឹមណាត្រឹមហ្នឹងមិនអីទេគង់មានពេលនិយាយទៀតកណានៅក្មេងណែរស់អត់យូរដែរគង់មានជោគគ្នាទៀតឥឡូវខ្ញុំកណានិយាយទៅគោលចាំមួយទៀតវាពាក់ព័ន្ធនឹងរឿងថាទោះបីបង្រួមពួកកណាបានក៏ដោយទី2គឺវាមានងាំមានន័យថាពួកកណាហ្នឹងវាមានធွားភ្ជាប់គ្នាអញ្ចឹងវាមានធွားសម្រាប់ចងណាឧទាហរណ៍ដូចមនុស្សចេតនាពូជសាសទោះបីយើងនៅជុំគ្នាដែរតែដល់ពេលយើងអត់មានមនុស្សចេតនារួមយើងដូចតែអត់មានជុំគ្នាអញ្ចឹងវាតោះតែមានស្អីតែវាក្នុងមកសម្រាប់ភ្ជាប់យើងមានអត់អារម្មណ៍រួមសេចក្តីស្រឡាញ់រួមហ្នឹងគេហៅថាងាំវាត្រូវតែគ្រប់ច្បាប់ហ្នឹង
វាមិនដែលមានរបបស្អីមួយរដ្ឋរីឲ្យធ្វើការធំដុំការទេពូតរបស់នោះរួមវាតមានគ្នាច្រើនហើយវាចាក់ស្រេះចូលគ្នាទៀតមែនអត់ដូចឈើផ្ទះអញ្ចឹងបើមានងាំរបស់អស់ណាអញ្ចឹងអាច្បាប់ទី2គឺអាងាំតែយើងរស់នៅជុំគ្នាយើងបើកើតធំមិនដែលចងគ្នាបានឲ្យស្អិតរមូតណាវាត្រូវចាំងអានឹងជាជាចូលទី2ដល់ពេលទី3ការចេះដឹងចាស់វងវងស្អិតគ្នាមែនតែល្ងង់ដប់គុតអត់គ្រប់ច្បាប់ទី3គឺអត់ចេះដឹងគឺអលីហ្មងច្រើនប៉ុណ្ណាក៏ដោយក៏លីទេដូច្នេះត្រូវតែភ្លឺស្វាងមានការចេះដឹងបើមិនគ្រប់ច្បាប់នឹងទេអត់កើតការទេដល់ពេលទី4គឺការទៅក្នុងទិស1រួមគ្នាដោយកង់អត់ទេឬដោយតឹមគោទៅ300គោមួយលានគោដែលឲ្យទៅទៅក្នុងទិស1គឺទៅបានប៉ុន្តែមានតថិសេងនេះហើយគឺមិនបាច់ណាប្របែកទេអតថិសេងនេះគឺបែកយ៉ាងឯងដូចគោតឹមបច្រាស់នេះចឹងដូច្នេះពួកកណៈមួយដែលអាចទៅធ្វើស្អីវាបានផលធំដុំតោះតែមានទិសតថិត្រូវនេះអូថោដោយនឹងចាំមានចេតនាចង់ជួយសាសនាដល់ពេលទៅពង្រួមពួកកណៈតោះតែធ្វើពួកលោកឲ្យមានទិសដូចយើងដែរហើយលោកមានអារម្មណ៍ដូចយើងចង់ដូចយើងចឹងបើយើងចេះតែប្រមូលមកអ្នកខ្លាំងលោកតែគិតអីផងលោកពូលអីទេជិលសាសនាអីគិតតែខ្លួនឯងឃើញអត់លោកមានទិសខុសពីយើងឯហ្នឹងធ្វើយើងហៅលោកទៅធ្វើអីកើតពួកក្រុមមិនតើមានទិសដូចគ្នាបើក្នុងនេះគេនិយាយថាទិដ្ឋិនិងសិលដូចគ្នាចារតៈការប្រព្រឹត្តហើយនឹងទិដ្ឋិដូចគ្នានិយាយទៅចាបើមិនបញ្យលទេនេះវានិយាយទៅគោលគោលចឹងខ្ញុំកណាសុំអធិស្ស្រ័យមិញបានតែចង់បានត្រង់3ទៅ4នឹងឃើញប្រវត្តិខ្លះនៅក្រៅជនបទនោះសំណោះថាអត់មានវិន័យអត់មានអីអីទៅនឹងឃើញថាបើអត់ស្ងចង់ធ្វើអភិវឌ្ឍឲ្យទៅមានការមានមានអីចឹងទៅចាំស្ដាប់តាមនេះអីថាទី1ចង់ពួកកណាយល់ចិត្តទៅថាល្អតែចង់ថាសមាធិអានេះសំណោះនៅក្នុងវត្តខ្លះដែរថាមានវិន័យអត់នឹកទៅចាំបងបានខខលទៅទៅគណៈដែរយ៉ាងទី1នេះតបានទីស្អីទៅខ្ញុំបាទសូមកាសពីសម្រាប់លោកគ្រូព្រមទាំងថេរៈគ្រូផងគ្រូកិច្ចតំពួងបីបានកាសចូលរួមដូចជាលើកឡើងនៅណារឿងខ្លះខ្លះនមថោរតនតយស្សៈខ្ញុំកណាសូមនមស្ការចំពោះប្រជុំបីនៃព្រះត្រៃរតដោយសេចក្តីគោរពដោយសេចក្តីចាស់ថ្លាសូមក្រាបថ្វាយបង្គំលោកគ្រូវិចន្ទបយោរីមចន្ទរានិងព្រះថេរៈគ្រូព្រះអង្គព្រះសេចក្តីរាប់អានកណាគុណចាស់រូបអង្គចំណានបើយោគ្រប់គ្នាណាខ្ញុំកណាគឺយើងចូលរួមទីនេះគឺដើម្បីការដែលរៀនជាមួយលោកគ្រូព្រោះខ្ញុំកណាគឺសិក្សាវិន័យហ្នឹងក្នុងសំណាក់លោកគ្រូចន្ទវិយោរីមចន្ទរាឯងគឺជាង2ឆ្នាំអញ្ចឹងគឺលោកគ្រូបានមានធរៈដីកាមិញហ្នឹងគឺខ្ញុំបណាគឺជួបរឿងហ្នឹងផ្ទាល់អញ្ចឹងកាលពីនៅរៀនជាមួយលោកគ្រូណាគឺតតែយល់ចិត្តគ្នាហើយដូចលោកគ្រូលើកឡើងអញ្ចឹងគឺខ្មែរយើងសបលក្ខពុតណាលក្ខពុតណាជួបគ្នាទៅលក្ខពុតគ្នាណាសំដែងរឹកនៅមុខគេផ្សេងដល់ពេលក្រោយខ្នងគេផ្សេងដល់ពេលនៅជាមួយគ្នាយូរយូរទៅមិនជាស្គាល់ទេស្គាល់ចរិតយើងបែកគ្នាភូមិណាអញ្ចឹងដោយលោកគ្រូលើកឡើងថាចរិតយើងប៉ុណ្ណាចាញ់ឲ្យគេអស់
ណាឲ្យគេឃើញណាបើថាមិនសង្រួមមកច្បាស់ជាមិនសង្រួមដែរកុំសង្រួមកុកណាណាសង្រួមកុកសង្រួមដូចសង្រួមហ្នឹងទៅឃើញត្រីមកចឹកប៉ក់ណាអានឹងការសង្រួមកុកទៅដូចមើលមិនឃើញណាណាអញ្ចឹងបើយើងចរិតយើងប៉ុណ្ណាគេចេញប៉ុណ្ណឹងយើងប៉ុណ្ណាគឺធ្លាប់មានវិធិរៈមួយអង្គលោកប្រាប់ខ្ញុំថាបើស្គាល់គ្នាដោយការលះពុតនិងប្រាប់អានគ្នាមិនបានយូរទេណាស្គាល់គ្នាដំបូងគឺលះពុតហើយគឺរាប់គ្នារាប់អានគ្នាបានយូរទេបើស្គាល់គ្នាដំបូងដោយចេញចរិតរៀងខ្លួនមកតែម្ដងគឺរាប់អានគ្នាបានយូរមែនអត់ញញុំណាអញ្ចឹងគឺយើងមិនបាច់លះពុតទេណាបងនិយាយតែលះទេញោមណែនាំលះអត់និយាយទេណាណាណាខ្ញុំកណារៀនជាមួយលោកគ្រូគឺសប្បាយណាហើយក៏ចង់រំលឹកគុណលោកគ្រូខ្លះថានៅរៀនហ្នឹងលោកគ្រូអត់ចូលចិត្តឲ្យដើរទៅបន់ទេណាលោកគ្រូអត់ចូលចិត្តអ្នកដើរបន់ទេណាខ្ញុំកណាឲ្យសើទ្របធ្លាប់ត្រូវមកលោកគ្រូដើរបន់ណាណាដើរបន់ចឹងលោកគ្រូអត់ចូលចិត្តទេដល់ពេលនេះទើបនឹកឃើញគុណលោកគ្រូថាមានចន្ទៈចង់រៀនដែរមានអត់ចង់ទេប៉ុន្តែកុំបានលោកគ្រូមិនឲ្យដើរហ្នឹងជាចំណែកមួយនៃការចេះដឹងមួយចំណែកទៀតណាលោកគ្រូអត់ឲ្យដើរចឹងទៅគឺនៅរៀនជាប់លាប់ណាបើឲ្យដើរហ្នឹងក៏មិនថាដើរហួសហេតុទេប៉ុន្តែដើរទៅវាដាច់មេរៀនចឹងដែរណាដល់ពេលបានលោកគ្រូបង្អាក់មិនឲ្យដើរចឹងទៅគឺនៅរៀនជាប់គឺគ្មានកិច្ចគ្មានកិច្ចអីសំខាន់គឺអត់ដើរទេនៅរៀនចឹងជាង2ឆ្នាំទៅក៏ឃើញលទ្ធផលហូតមកដល់ពេលនេះគឺនៅតែនឹករលឹកលោកគ្រូថ្ងៃណាបានជួបលោកគ្រូឥឡូវបានជួបហើយណាបាយលោកគ្រូបានឆ្នាំហើយជួបដែរណាហើយការនៅរៀនហ្នឹងក៏លោកគ្រូនិយាយអញ្ចឹងគឺលោកគ្រូលោកតែងតែស្ដីបដៅអញ្ចឹងថាឲ្យអញ្ចឹងបាទមានសិស្សមួយចំនួនអន់ចិត្តជាមួយលោកគ្រូណាប៉ុន្តែខ្ញុំកាលាមិនថាមិនមានទេបើថាជន់មានណាប៉ុន្តែលោកគ្រូស្ដីឲ្យថ្ងៃមួយនោះខ្ញុំរាគិតថាតាំងចិត្តថាអាត្មាអញនឹងមិនបន្ទោសជាមួយលោកគ្រូទេណាមិនបន្ទោសទេអត់បន្ទោសជាមួយលោកគ្រូតាំងចិត្តអញ្ចឹងលោកគ្រូថ្ងៃនោះនិយាយតិចទៅណាថ្ងៃនោះគេដាក់កត់ឈ្មោះដេកលោកម្ចាស់ហុលអង្គណាទេដាក់កត់ឈ្មោះធម្មកថាសំដែងធម៌ណាដាក់កត់ឈ្មោះទៅក៏គេដាក់ឈ្មោះខ្ញុំកណាទៅដាក់កត់ឈ្មោះបានគេដាក់នេះមិនមែនធម្មកថាគេឈ្មោះនោះឈ្មោះពហុសោតណាពហុសោតពុសោតលោកដាក់លោកគ្រូណាលោកគ្រូត្រូវមកលោកគ្រូពុសោតលោកគ្រូថាទូឯងទៅវិញឲ្យគេលុបឈ្មោះណាណាកណាចេញទៅវិធនៈទៅឲ្យផុតទេសកៈលុបឈ្មោះចេញណាហើយអង្គខ្លះលោកខឹងជាមួយលោកគ្រូអន់ចិត្តជាមួយលោកគ្រូទៅចុះលែងបានលៀបសការៈអីចឹងណាកណាមិនចង់បានទេលៀបសការៈនៅថៃជួនចង់បានដូចគ្នាបានគិតថាអាត្មាអញមករៀនកាលណាតែអន់ចិត្តជាមួយគ្រូហើយគឺវាជាអត់បានទេតែមានតែយើងមិនចោះចិត្តគ្រូហើយមិនបាច់រៀនទេញោមមែនអត់ស្បងជីវោដៃពេលខ្លះទេមិនបានគ្រប់ពេលទេណាតែជួយសម្អាតគាត់ជុំវិញខ្លះដោយតាមសំគូវិញហ្នឹងទៅអញ្ចឹងការសាងអនុស្សាវរីយ៍ហ្នឹងគឺនាំឲ្យយើងហៅថាក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាជាសារានិយធម៌ណាធម៌នាំឲ្យនឹករលឹកគ្នាគឺមានមេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមនោកម្មណាដល់ពេលធ្លាប់មានអនុស្សាវរីយ៍ជាមួយគ្នាអញ្ចឹងទៅសូម្បីបែកគ្នាយូរក៏ដោយជួបគ្នាក៏នៅនឹករលឹកគ្នាដែរមែនអត់ញោម
ណាបើសិនជាយើងមិនដែរស្គាល់គ្នាសោះឬថាជួបគ្នាណាប៉ុន្តែអត់មានអនុស្សាវរីយ៍អីជាមួយគ្នាជួបគ្នាក៏មិនសូវមានរឿងអីនិយាយគ្នាណាដូចខ្ញុំណានៅរៀនហ្នឹងមកកែសង្ស័យលោកគ្រូក៏អង្គឃើញមកលោកគ្រូថាឲ្យអេតតកៈសង្ស័យណាជួបលោកគ្រូទៅដោះស្រាយលោកគ្រូពេលខ្លះស្ដីឲ្យខ្លះអីខ្លះទៅណាតើយើងប្រាប់យើងជាស្រ័យទៅបានលោកដោះស្រាយបានស្រួលណាអញ្ចឹងខ្ញុំក៏ណាចូលរួមប៉ុណ្ណឹងសិនណាខត្រៃយានាសូមជាស្រ័យពីសំណាក់លោកគ្រូទាំងលោកម្ចាស់និងយើងទាំងអស់ណាសូមអរគុណលោកម្ចាស់ហើយណាចាំទេកោះណារឿងភ័យភ័យដែរចេះគណៈសូមឱកាសពេលវិធេរៈគ្រប់ការគ្រប់កិច្ចដើម្បីបានសាកសួរគ្រូសូមសួរត្រង់ករណីមត្តសួរត្រង់ថាអ្នកចក្ខុទាំងសមាជរេចដើមបុគ្គលតេះដៀលគេយ៉ាងណាក៏បីប្រព្រឹត្តធ្វើនៅយ៉ាងនោះចាប់បើតេះដៀលគេហើយវាផ្ទុយយើងធ្វើផ្ទុយវាការតេះដៀលវិញអានោះគួរតេះដៀលអត់ឬក៏តេះដៀលគេហើយធ្វើអញ្ចឹងទៅប្រពុតហៅថាជាមុខៈបរោះអត់ដូចតេះដៀលថាកុំអោយប្រព្រឹត្តនៅជាបាណាតិបាតឯងប្រព្រឹត្តនៅបាណាតិបាតដូចជាអោផឹកតេះដៀលកូនថាកូនឯងកុំផឹកណាកុំជក់ណាប៉ុន្តែអោផឹកផងជក់ផងអានោះមិនតេះដៀលទៅវាគួរតេះដៀលឬក៏អត់ហើយបន្ថែមសំណួរមួយទៀតថាចាប់ពីព្រះអង្គបរិនិព្វានមកគឺធัวតាំងនៅកាលណាសាសអានេះដែលត្រូវបានជាមិផលគឺតាំងនៅកាលនោះចុះសួរថាអ្នកដែលត្រូវបានជាមិផលនោះតើសម្រាប់ដោយជារបៀបណាចាប់បើវាចេះតែរៀលទៅដល់ទៅកោតត្រភូសំនោះព្រះសង្ឃក៏តយុស្បងទៅចောင်းក៏ដៃសូត្រត្រាស់ដឹងត្រាស់ដឹងយ៉ាងណាបានធ្វើអីយកទៅត្រាស់ដឹងហ្នឹងសូមបញ្ចប់សំណួរប៉ុណ្ណឹងទាំងការភ័យសូមលោកគ្រូជួយឆ្លើយភ័យដល់មិននៅរៀនគណៈសូមចូលរួមចំណាប់អារម្មណ៍ខ្លះខ្លះហើយមុននឹងចូលរួមចំណាប់អារម្មណ៍សូមនមស្ការចំពោះគុណប្រតនត្រៃតែជារតនៈដ៏ដងដំប្រសាពំពោះលើលោកហើយនឹងសូមធ្វើសេចក្តីគោរពកោតក្រែងចំពោះព្រះធរៈគ្រប់រូបទាំងអស់និងអ្នកមានអាយុគ្រប់ព្រះអង្គដែលបានមកចូលរួមក្នុងពិធីបុណ្យប្រគេនចង្ហាន់របស់រំចាស់ចាស់ថេរម្ចាស់ប្រគេនចង្ហាន់ទៅបាត់ហើយហើយចម្រើនពរញោមញាតិផងដែរហើយខ្ញុំក៏ណាធ្លាប់តែលើពនាមហើយនឹងឃើញតាមឡាយដែរលំចាស់គ្រូច័ន្ទតបបិយោរំចន្ទរាហើយពីមុនខ្ញុំក៏ណាធ្លាប់តែអានលើថាតកតងរឿងសម័យដូចជាសម័យសម្ដេចប្រសង្គរាជជតញ្ញោហ្នឹងហើយដូចព្រះភិក្ខុធម្មបាលគឺជុំហ្នឹងហើយលោកមានទស្សនៈល្អល្អហើយអរលោកម្ចាស់រឹមចន្ទរាហ្នឹងក៏វាថាមានទស្សនៈល្អល្អច្រើនហ្នឹងហើយហើយឃើញដូចលោកម្ចាស់លើកឡើងមកតាក់ទងរឿងដូចថាសម័យសពថ្ងៃហ្នឹងឃើញមានគ្រូនិយាយមូលបង្កាច់ពុទ្ធិកាច្រើនទៅហើយ
មិនមានដូចថាភិក្ខុអង្គណាដែលអង្គអាចក្លាហាននិយាយតបទៅគេវិញចឹងណាហ្នឹងហើយខ្ញុំកណាដូចគិតចឹងដែរគិតថាចឹងខ្ញុំណាសុំលើករឿងដូចថាពេលខ្លះខ្មែរយើងក្លាហានតែជាមួយគ្នាឯងទេតែជាមួយជាតិសាសន៍ដទៃគឺអត់ក្លាហានទេណាដូចខ្ញុំកណាធ្លាប់ទៅធ្វើការនៅថៃហ្នឹងទៅធ្វើការនៅថៃពលករនៅស្រុកថៃហ្នឹងអ្នកចេះនិយាយភាសាថៃច្រើនណាស់ប៉ុន្តែថ្ងៃមួយស្រាប់តែជនជាតិថៃហ្នឹងគាត់អាមេរិកាគាត់ផឹកស្រាស្បឹងទៅវាយខ្មែរគ្នាខ្មែរអញ្ចឹងខ្មែរដែលនៅជុំវិញហ្នឹងអត់មាននរណាតវ៉ាជួយនិយាយការប៉ុន្តែសុទ្ធតែអានិយាយភាសាក្រៅផ្លូវការជុំគ្នានិយាយភាសាហូហែល្អប៉ុន្តែស្រាប់តែមានបញ្ហាមួយអត់មាននរណាដោះស្រាយបានអត់ជួយគ្នាអត់ចេះជួយគ្នាអញ្ចឹងហូណាចេះតែវាយរហូតតែអានេះខ្ញុំកណាអត់លើកពីគុណសម្បត្តិខ្លួនឯងទេអើដោយហេតុការនោះខ្ញុំអ្នកកណាអ្នកសម្របសម្រួលខ្ញុំកណាចេះភាសាបើបើភាសាថៃខ្លះខ្លះទេប៉ុន្តែទៅមានហេតុការនឹងកើតឡើងទៅធ្វើការក្រុមហ៊ុននឹងហៅទៅជុំគ្នាទាំងហូណាទាំងជនជាតិខ្មែរយើងហើយនឹងទាំងធ្វើការក្រុមហ៊ុននឹងជួបជុំគ្នានិយាយសួរនាំថាហេតុអ្វីបានជាអាមេរិកាជនជាតិថៃនឹងវាយជនជាតិខ្មែរមកពីមូលហេតុអ្វីចឹងទៅហើយប្រជុំគ្នានិយាយទៅបញ្ហាទី1ជនជាតិខ្មែរយើងនៅជុំគ្នាបើកលុយបានផឹកស្រាស្វឹងរញ៉េរញ៉ៃចឹងណាឆ្លោះគ្នាទៅហើយក៏ជនជាតិគេហ្នឹងក៏វាយមកខ្មែរយើងទៅហើយដល់អញ្ចឹងប៉ុន្តែជនជាតិថៃហ្នឹងគេមានកំហុសត្រង់ថាគេអត់បានណែនាំកុំឲ្យយើងធ្វើអញ្ចឹងទេគេវាយយើងមុនអញ្ចឹងណាប៉ុន្តែក្នុងកំឡុងពេលវាយហ្នឹងខ្មែរយើងអត់ចេះជួយគ្នាអញ្ចឹងណាអញ្ចឹងទៅបានចេះតែមានរឿងនឹងតរហូតទៅហ្នឹងហើយខ្ញុំកណាពេលនោះខ្ញុំកណាចូលរួមនៅក្នុងការប្រជុំនឹងដែរខ្ញុំកណាក៏ប្រាប់ទៅថាដូចថាជនជាតិថៃហ្នឹងហើយដូចថាធ្វើអាមេរិកាមកជនជាតិខ្មែរហ្នឹងដូចថាពេលដែលគ្នាមិនទាន់ដឹងកិច្ចការងារឬក៏មានបញ្ហាអីនៅក្នុងកន្លែងហ្នឹងមិនគួរវាយមិនគួរអីធ្វើបាបគ្នាភ្លាមទេគួរតែណែនាំគួរតែបញ្យលអញ្ចឹងណាហ្នឹងហើយគួរតែណែនាំគួរតែបញ្យលហើយជាមេគេហ្នឹងត្រូវដូចថាមានសិលធម៌មានគុណធម៌ខ្ពស់ហ្នឹងហើយកុំឲ្យមានបញ្ហារឿងរ៉ាវអីតិចចេះទៅវាយអញ្ចឹងទៅអញ្ចឹងក៏រងាប់បន្ទាប់ពីការប្រជុំហើយទៅក៏ស្រុះស្រួលគ្នាទៅក៏លែងមានការឈ្លោះតោះតែងវាយរហូតទៅអញ្ចឹងខ្ញុំកណាចង់លើកឡើងតាក់ទងរឿងដូចថាមានអ្នកនិយាយមួបង្កាច់ពុទ្ធដីកាអញ្ចឹងហើយហេតុអីក៏ប្រទេសជនជាតិខ្មែរយើងនឹងមិនចេះជួយគ្នានិយាយប្រសិនបើនិយាយតែតិចអង្គអត់ទៅអត់រួចទេការងារទាំងអស់ហ្នឹងដូច
ដូចមាននិយាយតែលោកគ្រូរឹមចន្ទរាហើយនិងលោកគ្រូសានសុជាទេដែលនិយាយបញ្ហាដែលគេមួបង្កាច់ពុទ្ធិកាហ្នឹងណាហើយចំណែកមួយដែលខ្ញុំកណាលើកឡើងដូចថាខ្មែរយើងចូលចិត្តទៅវាយគ្នាឯងហ្នឹងដូចខ្ញុំកណាលើកឡើងមួយទេបញ្ហាហ្នឹងតកតងរឿងពីមុនយើងបង្ហោះឃ្លីបទុករឿងចិញ្ចើមហ៎ទុបរឿងចិញ្ចើមមួយស្រាប់តែយើងធ្វើវិន័យគ្នាយើងហ្នឹងយើងវាយគ្នាហ្មងដូចថាប្រមួចេះចេះប្រកែកគ្នាចេះសរសេរជាសាជាអីដើម្បីយកឈ្នះយកចាញ់គ្នាហ្នឹងហើយទាំងអ្នកសិក្សានៅស្រុកខ្មែរនឹងផងអ្នកនៅសិក្សានៅភូមិមានឹងផងនៅថៃផងចេះសរសេរសានឹងមកវាយគ្នាឯងហ្នឹងហើយទាំងគ្រូតូចគ្រូធំប៉ុន្តែដល់តែឥឡូវនេះឥឡូវនេះមានអ្នកគេនិយាយធေါ်ផ្លងលោកអត់ឡាយចេញមុខនិយាយទេស្រាប់តែស្ងាត់ឈឹងហ្នឹងហើយស្ងាត់ឈឹងអញ្ចឹងខ្ញុំកណាចេះតែចេះតែមានអារម្មណ៍មួយថាដូចថាស្រុកខ្មែរយើងហ្នឹងធ្វើអ្វីអ្វីមួយហ្នឹងដូចថាចង់យកតែឈ្នះគ្នាឯងអញ្ចឹងណាណាយកឈ្នះគ្នាឯងហើយអត់ចេះសាមគ្គីគ្នាអត់ចេះរួបរួមគ្នាទេទាំងក្នុងធម៌វិន័យក្តីហើយជាពិសេសគឺយើងអ្នករៀនសូត្រធម៌វិន័យហ្នឹងច្រើនតែពេបជ្រាយអង្គដែលមិនបានរៀនធម៌វិន័យដូចគ្នាថាមិនបានរៀនធម៌វិន័យឬក៏ថាលោកដែលចេញពីធម៌វិន័យទៅហើយលោកទៅខាងក្រៅទៅបញ្ហាខុសឆ្គាំឆ្គងអីតិចតួចហ្នឹងទៅជាដូចថាមិនគោរពមិនសូវគោរពលោកបាត់ការគោរពលោកទៅវិញទៅអាហ្នឹងគឺជាបញ្ហាមួយដែលខ្ញុំកណាតែងតែគិតមកថាអាហ្នឹងវាមិនដឹងជាមូលមកពីមូលហេតុអីចឹងណាលោកចាស់មិនដឹងជាមូលហេតុអីបានជាខ្មែរយើងហ្នឹងមិនចេះអាជួយគ្នាហើយចូលចិត្តតែបែងជើងគ្នាចឹងណាលោកចាស់ហើយមានបញ្ហាអីហេតុអីក៏មិនឡាយនិយាយអីច្រើនច្រើនអង្គទៅព្រោះយើងសង្កេតមើលថាអ្នកដែលអាចមានឥទ្ធិពលនិយាយឲ្យជឿបានទីមួយតកតងអ្នកហ្នឹងមានមុខមានមាត់យើងនិយាយល្បីនៅក្នុងសង្គមខ្ញុំដោយថាលោកគ្រូដែលល្បីលេចធ្លោនៅក្នុងសង្គមហ្នឹងតាំងតែលោកគ្រូហ្នឹងហ៊ានក្នុងការនិយាយប្រសិនបើលោកនិយាយហើយលោកហ្នឹងនឹងមានឥទ្ធិពលជះអាការនិយាយហ្នឹងដល់ពុទ្ធបរិស័ទដល់ភិក្ខុសាមណេរទូទៅហ្នឹងឯងព្រោះតែលោកល្បីណាយើងមិនបាត់មិនយាយឈ្មោះទេដូចសពថ្ងៃហ្នឹងប្រសិនតែលើកឈ្មោះក៏បានដែរដូចថាតកតងលោកគ្រូគូសុភាពលោកមានឥទ្ធិពលខាងហ្នឹងលោកគ្រូហាក់សៀងហៃក៏មានឥទ្ធិពលខាងសង្គមហ្នឹងដែរតែខ្ញុំកណាអត់បានឃើញនិយាយតកតងរឿងគេនិយាយធោះខុសអីចឹងណាលោកចាស់ហ្នឹងហើយអាហ្នឹងវាអញ្ចឹងដល់ពេលតែអញ្ចឹងពុទ្ធបរិស័ទយើងក៏គាត់ជឿគេទៅតាមនឹងដែរទៅព្រោះអ្នកមានឥទ្ធិពលក្នុងសង្គមឬក៏យើងនិយាយតាំងពីថ្នាក់លើមកទាំងមន្ត្រីសង្ឃខាងលើមកដែលមានឥទ្ធិពលនៅក្នុងសង្គមហ្នឹងណាហ្នឹងដែរគេចាត់ថាមានឋានៈខ្ពង់ខ្ពស់ដែលនិយាយទៅគេគោរពកោតក្រែងហ្នឹងដូចលោកអត់មានប្រតិកម្មអាខាងហ្នឹងម្ល៉េះហើយអ្នកនៅក្រោមហ្នឹងទោះបីជាមានការឈឺឆ្អាលក្នុងគិតនិយាយទៅវាអត់មានឥទ្ធិពលដែរណាខ្ញុំដូចយ៉ាងអាត្មាឯងចង់ឡាយនិយាយតកតងរឿងថាទោះបីជាគាត់នោះ
និយាយមកបង្កាច់ពុទ្ធិកាយ៉ាងណាក៏ដោយហាក់បីដូចជាទឹកមាត់នឹងយើងនិយាយថាវាសាបវាមិនសូវមានអ្នកដតីគេស្ដាប់បានទេដោយសារតែយើងវាអត់ល្បីផងយើងអត់ចំណេះវិជ្ជានឹងយើងខ្សោយផងប៉ុន្តែយើងឆ្ងល់ថាតើលោកដែលមានចំណេះវិជ្ជាលោកដែលមានឋានានុក្រមល្បីល្បាញហើយហើយរឿងរ៉ាវនឹងវាកើតឡើងច្រើនកុះកោហើយហេតុអីក៏លោកមិនឈឺឆ្អើរឿងទាំងអស់ហ្នឹងតើលោកគិតយ៉ាងម៉េចដែរអញ្ចឹងណាណាអញ្ចឹងខ្ញុំកណាសូមចូលរួមចំណាប់អារម្មណ៍ប៉ុណ្្នឹងហើយខ្ញុំកណាចង់បានចម្លើយពីលោកគ្រូរឹមចន្ទរាដែលលោកមានទស្សនៈល្អល្អហើយនិយាយដូចថាឈឺឆ្អើក្នុងសង្គមណាហ្នឹងហើយចង់ឲ្យសង្គមនឹងបានល្អបានប្រសើរអីហ្នឹងអញ្ចឹងសូមឲ្យលោកគ្រូនឹងបាននិយាយរៀបរាប់តាំងពីថាយីធ្វើយ៉ាងម៉េចដើម្បីឲ្យថ្នាក់លើនឹងមានការឈឺឆ្អើដូចថាមានបញ្ហាមិនប្រក្រតីកើតឡើងក្នុងប្រទេសខ្មែរនឹងធ្វើយ៉ាងម៉េចឲ្យលោកនឹងមានការឈឺឆ្អើមានការដូចថាយើងនិយាយថាប្រតិកម្មនិយាយទៅដើម្បីកុំឲ្យអាបញ្ហានឹងវាចេះតែរៀនដាទៅដោយតម្បៅដែលរីកទៅរីកទៅវាព្យាបាលអត់ជាទេតែវាកើតធំឡើងធំខាងជាពិសេសគឺសម័យកាលនេះដូចថាក្មេងៗសម័យកាលជឿនលឿនសម័យកាលបច្ចេកវិទ្យាអញ្ចឹងដូចថាគាត់មិនបានគិតគូរអីច្រើនទេគឺដឹងតែពីជឿយោអញ្ចឹងវាមានបញ្ហាច្រើនដល់សង្គមដល់ពុទ្ធសាសនាអញ្ចឹងខ្ញុំកណាសូមចូលរួមចំណាប់អារម្មណ៍ពីខាងដើមផងដូចថាតកតងលើកឡើងចំថាខ្មែរយើងនឹងចូលចិត្តតែឆ្លោះខ្មែរគ្នាឯងទេហើយជាមួយជាតិសាសន៍ដតីហ្នឹងគឺមិនសូវមានទេណាអត់សូវមានទេអញ្ចឹងគឺបញ្ហានេះគឺជាបញ្ហាមួយដែលយើងជាអ្នកដូចថាគ្រប់រាប់អានពុទ្ធសាសនាជាអ្នកស្រឡាញ់ជាតិហ្នឹងគួរតែយកមកជជែកគ្នាហ្នឹងហើយដូចថាឲ្យត្រង់ចំទៅវាបានជាប្រយោជន៍ធំអញ្ចឹងខ្ញុំណាសូមចូលរួមចំណាប់អារម្មណ៍ប៉ុណ្ណឹងសូមលោកម្ចាស់បបាយកម្មវិធីនឹងទៅលោកម្ចាស់វិញគណៈសូមអរគុណខ្ញុំគណៈសូមចូលរួមតិចទៀតសូមឆ្លើយសំណួរអ្នកក្រោយណាសំណួរអ្នកមុនមើលអធិកថាបេដកបានច្បាស់សំណួរទេគេគណៈចាំគាត់ថាគួរឆ្លើយតាមពិតវានៅលើយើងយើងគិតថាគួរតិចទៀតគួរតិចទៀតគួរថាមិនគិតក៏អត់ដែរវាចេញយ៉ានេះជារឿងចាក់ស្ដែងណាខ្មែរយើងមានធម៌អាត្មានិយមខ្ពស់នៅក្នុងចំនួនណាដែលបានប្រយោជន៍មកលោកនឹងប្រឹងហើយដូចជាចំនួនតដើមធម៌វិន័យអញ្ចឹងពួកទៅបីតែឆ្លោះបែកម៉ាំបែកពួកកណាយ៉ាងណាក៏ដែរប៉ុន្តែលោកទទួលអារម្មណ៍ថាលោកគ្រាន់បើលោកជាធម្មវាទីលោកមានភាពតឹងរឹងយ៉ាងស្បីកំហងតិចតួចដែរដែលយើងគួរក៏ថាម្លងប៉ណ្ណឹងអីលោកនឹងជាប់នឹងអាយតនាទេវិញឆៃដំមអនុវត្តបាននៅតែប្រមទៀតបន្តិចក្រោយផ្្លាត់តែបន្តិចនៅងប់ក្នុងហ្នឹងព្រោះវាជាសង្គ្រាមចំណេញដល់លោកដែលវាត្រូវចរិតឋានដានខ្មែរយើងអាត្មានិយមទោះបីពាក់ចពោះឬនៅក៏គឺប្រហែលគ្នាហើយចរិតអាត្មានិយមហ្នឹងវាមានរបៀបកែវាដល់ពេលយើងបានកែវាយើងទៅរៀនបរិយ័តអីផ្សេងក៏វាបានរំលីដែរវាគ្រាន់គឺបន្ថែមពីអាត្មានិយមទៀតនេះនៅរៀនអភិធម្មក៏អាត្មានិយមណាស់ដែរព្រោះនៅក្នុងអភិធម្មវាជួយបង្រៀនឲ្យយើងឃើញទោសរិតច្រើនពីមុនយើងមានកែវភ្នែកមើលទោះរារៈឥឡូវយើងមានកែវភ្នែកជាទឹកយើងអាចមើលឃើញទោះតាំងពីគេដេកមិនធ្វើអីសោះក៏យើងដឹងថាគេនឹងមានបាបអីដែរយើងមើលថាគិតអីលោភៈឯងជាធម្មជាតិរបស់សត្វបើយើងពពុះឲ្យដុសទៅខាងភ្នែកតលឹងគុណគេគឺវិបាកបំផុតដោយពពុះឡើងភ្នំ
តែបើបង្រៀនឲ្យមើលទោសអ្នកដទៃគឺងាយផុតពោះពោះធរហ្នឹងវារមៀលថយក្រោយវាស្រកគ្នាលោកចាដែលលើការឧបមាថាអកុសលឧបមាថាដូចដុំថ្មមួយដែលយើងពមៀឡើងភ្នំឡើងភ្នំគឺជាកុសលពិបាកពពួលទៅល្អគឺបាក់បងប្រហែលតែបន្តិចមកក្រោមឯងមិនប្រឹងសត្វលោកវាវិវត្តទៅរកអក្រក់ស្រាប់ផងធម្មជាតិហ្នឹងវាវិវត្តទៅរកអក្រក់ស្រាប់ផងដូច្នេះបើសិនជាបង្រៀនណាឲ្យមើលទោសអ្នកតីបែកខាងក្រក់ហ្នឹងគឺដុសលឿនម៉ែយើងបើបង្រៀនមើលទោសគ្នាវិញបើរៀនតែមួយថ្ងៃក្រក់ហ្មងបង្រៀនឲ្យនិយាយដើមគេបង្រៀនមើលទោសគ្នាបង្រៀនចាប់ទោសគ្នាហ្នឹងគឺឆាប់បំផុតដោយភ្លើងឆេះបើតែបើបង្រៀនឲ្យមើលគុណគ្នាឲ្យត្រេកអរគុណអ្នកតីគឺពិបាកបំផុតទី1បច្ច្រាសដំណើរធម្មជាតិដែលធម្មជាតិហ្នឹងវាដេញទៅរត់វិញ្ញាណចេះទី2វាអត់ត្រូវជាមួយការសំចរិតដូនតាយើងគឺអាត្មានិយមកឡងមកមកដល់ពេលឥឡូវយើងជាកូនចៅរបស់គាត់ទោះបីយើងពាក់ជាពរសមាទានសិក្ខាបទព្រះក៏វានៅតែមានធម៌ហ្នឹងដែរអាត្មានិយមបែបវិន័យផ្សេងអាត្មានិយមបែបវិធម៌ផ្សេងអាត្មានិយមបែបភាវនាបុស្សផ្សេងអាត្មានិយមក្នុងសង្គមផ្សេងដូច្នេះបានលងចាស់ឆ្ងល់ថាហេតុនេះបានចំនួនដូចរួមភ្នែកគាត់ណាក៏ដឹងដែរអាហ្នឹងកាលណាចូលរួមដែរហ្នឹងឃើញតវ៉ានេះច្រើនមែនរឿងទិញទួយថនណាអារឿងរួមភ្នែកនឹងអីនោះដូចវិនិច្ឆ័យក្នុង10ឆ្នាំជាងនឹងដល់ដាច់ទៀតណាគេណាមកដៃតឡាងរងតាកាលណាចូលមកដូចជើងហើយជើងដើមរួមភ្នែកតែប៉ុណ្្នឹងឯងនិយាយជើងនិយាយថោកណាបើលើប៉ុណ្ណឹងវិនិច្ឆ័យគ្នារងគ្រូហត់ហើយសពអ្នកចូលរួមណាសបីតាបាសបាសកាក៏ចូលក៏ប៉ុណ្្នឹងគឺថាមួយមួយសិនវិន័យធំឲ្យវិញទោះបីមកខាត់ទៀតមកសម្ដែងគឺបងត្រូវត្រូវអ្នកត្រូវមុនក៏ប្រជុំចិត្តក៏ត្រូវក្រោយទៀតនិយាយថាមិនខាត់តែមិនមែនត្រូវបងខ្ញុំមិនអាចចាំទៀតកណ្ដាលមកម៉ែម៉ែហើយបានចង់ចាំទី1វាត្រូវចរិតថ្មនិយមព្រោះជំរុញឲ្យបានមកយើងជំរុញឲ្យចំណាញ់ដល់ពុទ្ធថ្មយើងចិត្តយើងបានយល់ថាឯងថ្មនេះជាមួយថ្មគ្នាឯងនេះក៏ខ្លាំងណាស់តិចតួចសោះដែលថាចំនួនវាបានមកខ្លួនវាចំនួនដែលមើលទៅឃើញថាខ្មែរមិនអាចឆ្លើយខ្លួនឯងបានទេបើគ្នាឯងគឺมันមានបញ្ហាខាត់ទៅដល់ខ្លួននេះចឹងណានឹងថាពួកឈ្លោះគ្នាគ្នាឯងគឺលឿនបើតែជាមួយអ្នកដទៃខាត់ប្រយោជន៍ខ្លាចខ្លួនថ្នាក់ខ្លាចបាត់បង់ការងារខ្លាចពីសល់ខ្លាចលែងខ្លួនចិត្តទៅវាចុះមកខ្លួនបើទៅគេប្រកាសពលពុទ្ធសាសនាបើរៀនចេញទៅតវ៉ាទោះបីថាដឹងតែខ្លួនត្រូវក៏ដោយណាទីមួយវាខាតរឿងនិយាយទៅអត្តនោគេចូលចិត្តទីពីរមានរឿងថាអកុសលអីវាខាតក្នុងវាខាតកុសលអីនេះដែរទីបីវាស្ទាក់ទៅថាបើយើងទៅនិយាយទៅគឺអត់ច្បាស់នោះហើយលោកយើងចាំគេនិយាយថាសិតតែទឹកប្រយោជន៍អាយ៉ាងដូចដល់ស្រេចចឹងនៅក្នុងប្រសិទ្ធភាពរបស់លោកអ្នករៀនសូត្រអ្នកខ្លះគឺថាការចូលរួមជឿស្អាតដល់តែគឺជារឿងតាមបាពួកដៅខ្លួនឯងតែវាគិតដល់ប្រយោជន៍ខ្លួនបានធ្វើបែបនោះវាពិបាកដូច្នេះមានប្រភពអីក្រៅនឹងអាត្មានិយមអាត្មានិយមជាប្រភពធំទី1ដល់ពេលការមិនចេះមិនដឹងច្បាស់លាស់វាធ្វើយើងរាខ្លាចយើងមិនហ៊ានគឺជាប្រភពទី2ព្រោះយើងមិនច្បាស់ដែរគាត់មានបាក់អីហ៊ានជឿសួររឿងណាមួយដែលយើងច្បាស់នោះនៅហ៊ានចូលរួមនៅអាចច្បាស់មួយថ្ងៃគាត់ហ៊ានអរគុណច្បាស់ដែរគេនិយាយទៅដងដែរក៏ខំដែរក៏ជាហេតុមួយដែលធ្វើយើងនិយាយចេញបារតីមួយទេដែលធំផុតគឺការដែលខ្វះបាត់ច្រើនខ្លួន
សំដីមនុស្សដែលនិយាយថាស្ទាក់ស្ទើរមិនអស់ពីពោះណានិយាយថាស្ទាក់ស្ទាក់នៅត្រង់ពោះកអញ្ចឹងបងទីមួយអ្នកស្មានយើងព្រោះនិយាយថាចិត្តគិតច្រើនអញ្ចឹងវាទីមួយមិនអាចយ៉ាងមិនដែរនិយាយយ៉ាងតិចតិចមិនចូលចិត្តណាពេលជ្រើសណាតែមានអារម្មណ៍បែបហ្នឹងហើយនិយាយមិនអស់ទេរឿងដែលត្រូវនិយាយក៏ហ៊ាននិយាយដែរតែបើកុំជាប់ទៅនឹងមើលកុំជាប់ទៅនឹងមកនិយាយអត់មានខ្វល់អីទេប៉ុន្តែរយណាបានអ្នកដែលមិនជាប់មុខមាត់ខ្លួនឯងពិបាកណាស់មែនព្រោះគ្នាតែងតែខ្លាចអាហ្នឹងខ្ញុំមិនខ្លាចមេខ្លាចដីខ្លាចទេវតាមេព្រមប៉ុនខ្លាចញោមស្អប់ស្អីក៏ខ្លាចដែរវាយគ្នាក្នុងវត្តក៏ខ្លាចលោកដែរមិនខ្លាចទេអោះសង្កត់ថាមិត្តភក្តិស្គាល់គ្នាបែកគ្នាក៏បែកទៅខ្ញុំខ្លាចបាត់ព្រះអង្គឯងតែខ្លាចបាត់ញោមគ្រប់ទៅមែនអត់កាលណាចេះថាទេវត្តខ្ទេចខ្ទេចទៅលេងបានរៀនលេងទៅលោករត់ចេញរត់ទៅអត់ក៏អត់ទៅមានវត្តកណាផងខ្លាចតែមួយគត់គឺខ្លាចញោមលេងសบายចិត្តអានោះពុកមកអីមកវាថ្មនិយមបលាញ់ប្រយោជន៍ក៏ទៅនិយាយអស់ពីពោះថាស្បែកលោកយើងពាក់ចបឬមិនពាក់វិន័យឬមិនវិន័យគឺសារធាតុមួយដែលដូចគ្នាគឺស្រឡាញ់ខ្លួនខ្លាំងហ្នឹងនិយាយមែនហើយគំថាយើងគ្រាន់បើយើងគេណាយើងអាចលើកដោយការប្រៀបទៅថាបើយើងប្រតិបត្តិធម៌វិន័យទៅវាមានប្រៀបជាងលោកខាងក្រៅប៉ុន្តែរឿងអាត្មានិយមស្មើគ្នាណាក៏ដូចណាដែរយ៉ាងបានជាមូលហេតុថាខ្មែរយើងត្រូវបានគេធ្វើបាបឲ្យគ្នាមើលណោចិត្តឈមមើលព្រោះចំនួនអត់បានប្រយោជន៍មកគាត់សូមបើចំនួនខ្មែរនេះឯងបានប្រយោជន៍មកគាត់នោះអានជាមុខមាត់បានភាពឈ្នះបានជាស្អីនោះយើងមកគាត់ប្រឹងអានឹងមិនដឹងធ្វើម៉េចវាតើយើងព្យាយាមបដោះចរិតថ្មីឲ្យខ្មែរយើងកណ្ណាក៏មានបច្ច័យនៃការចូលរួមរិះសាកណ្ណាមានគ្រូអាចារ្យបែបហ្នឹងណាគ្រូអាចារ្យដែលកណ្ណាធ្លាប់រៀនសូត្រមានលោកលោកជាមនុស្សអញ្ចឹងវាធ្វើយើងទៅអញ្ចឹងដែរកណ្ណាបើកណ្ណាក៏សង្កេតឃើញថាបើកូនសិស្សរបស់កណ្ណាអ្នកស្និទ្ធផុតក៏មានចរិតមិនឆ្ងាយពីកណ្ណាប្រហែលប៉ុន្តែយើងភ័យព្រួយថាខ្លាចចរិតរបស់យើងនឹងវាអាក្រក់វាភ័យតែប៉ុណ្្នឹងតាខ្លាចយើងខ្លាចតែលោកសេគប់យើងទៅលោកទៅយើងអាក្រក់អាហ្នឹងវាអាស្រ័យលើការសេគប់ដែរកណ្ណារស់នៅជាមួយគ្រូអាចារ្យនៅវត្តអីថៃនោះមិនមែនអត់ខ្មែរសោះណាមានគុណគ្រូពីគ្រូខ្មែរដែរតែលោកបដោះបដាអាចារ្យនិស័យឈឺឆ្អាលគ្នាអញ្ចឹងក៏វាជាហេតុមួយធ្វើយើងមានភាពដិតដាមមកយ៉ាងដែរអ្នកខ្លះគេមកសួរថាយើងនិយាយបញ្យលពីសរវាខ្មៅមិនខ្លាចអីហើយកណ្ណាចេះតែយកពាក្យខ្លាចរបស់គេមកឆែកមើលគាត់ចឹងនិយាយពីអីទី1ខ្លាចគេចូលចិត្តខ្លាចទី2ខ្លាចបាត់គ្នាបាត់អ្នកដែលយើងនិយាយទៅឲ្យគាត់រត់ខ្លាចគេរអរឿងខ្លាចខ្លាចខ្លាចចេះខ្លាចយកមនុស្សណាអត់ខ្លាចបើអត់ខ្លាចលែងមនុស្សបាត់ហើយបាត់សភាវគតិជាសត្វអត់ហើយប៉ុន្តែសតិបញ្ញាយើងវាដាក់ថារឿងខ្លះវាមិនមែនគួរខ្លាចអីទេហើយរឿងកាសវាឆ្លាក់រឿងខ្លះវាត្រូវចំណាយចំណាក់អូថោបើយើងមានក្តីស្រឡាញ់ពិតប្រាកដដូចកូនប្រឡាក់ពួកអញ្ចឹងគ្រាន់តែចង់ទៅយកកូនពីពួកមកសូថាការប្រឡាក់ពួកវាជាចាក់កាសហាត់បងប្រមាណវាច្បាស់ហើយការទៅចូលឈឺឆ្អាលឬសង្គមពិសេសរឿងសង្គមมันរួចទេរឿងអកុសលចិត្តមិនដឹងជីដួងទីប្រមាណនេះកណ្ដាមចេះទេអាវាធំគឺมันអត់តែមកបង្គួយវាស់ដួងវិញណាណាប្រមាណដួងនេះព្រោះតែដូចថាយើងវាដឹងថាវារឿងហ្នឹងគឺมันអាចកិច្ចពីអញ្ចឹងបានគឺសំខាន់ដល់យើងគ្រប់គ្រងវាឲ្យមានតិចច្រើនប៉ុណ្ណាម៉ែយើងអន់ធន់ហ្នឹងទេអន់ស្រឡាញ់ខ្លួនខ្លាំងទៅបីទៅរៀនអភិធម្មធម៌វិធម្មគឺធម៌ហើយបងមែនទេធម៌លែងមានអញបើខ្មែរយើងមិនមែនអត់មានអញលក្ខណៈថាស្រាលទៅស្រាលទៅ
គឺលក្ខណៈថានេះមិនអញអានេះក៏មិនអញអានេះក៏មិនអញអូថាបានជាលោកវិញនេះមិនមកអញនេះមិនវត្តអញនេះមិនសាសនាអញនេះមិនគ្នាអញមិនអញគឺមានអញផ្សេងដកដល់ការរៀនរបស់យើងហ្នឹងគឺជួយបន្ថែមភាពអាត្មានិយមថែមទៀតពេលដែលយើងទៅរៀនសិក្សាមេរៀនវិធមដែលសំដែងថាមិនអញហ្នឹងគឺស្អីស្អីហ្នឹងមិនអញតែមានអញមួយដែលត្រូវគិតពីស្អីស្អីហ្នឹងអានេះក៏មិនអញនោះក៏មិនអញតែដំណើរត្រូវការរៀនវិធមដែលមិនអញចង់និយាយថានេះដល់តែមិនអញនេះបានមិនអញវារំលីទាំងអស់ចាដូច្នេះកណាជឿថាបើរៀនវិធមត្រូវប្រហែលជាទឹកចិត្តក្នុងការគិតពីគេច្រើនតបូកណាជឿថាចឹងដូចយ៉ាងលោកតាបាំងខាត់លោកតាគឺជុំកណាមើលសំនេររបស់លោកសំនេររបស់លោកមិនមែនជាអ្នកអត់អភិធម៌ទេណាគឺជាអ្នកខ្លាំងណាស់ហើយក៏លោកចូលរួមក្នុងការជួយឆ្លាតក្នុងសង្គមច្រើនរហូតដល់គេអត់វាចេះទៀតបើយើងគិតទៅថាមនុស្សដែលមានការប្រាថ្នាតិចប៉ុន្តែមិនមែនសកម្មភាពតិចទេមនុស្សដែលមានសក្តីត្រូវការតិចសកម្មភាពត្រូវច្រើនវិញយើងមើលពុទ្ធអង្គយើងបើអត់ចង់បានអីពីលោកនេះមិនសកម្មភាពផងយីស្អីវិញបងចំណាយពេលសឹងប្រមាណតាំងពីត្រាស់ដងមកបងសម្រាប់ពេលណាអត់មានទេប៉ុន្តែផ្ទុយវិញមនុស្សមានសក្តីត្រូវការច្រើនសកម្មភាពត្រូវតូចព្រោះហេតុអត់ចង់ព្រោះមនុស្សនឹងបង្រួមសកម្មភាពនោះឲ្យនៅត្រឹមតែអវ័យណាដែលបានមកខ្លួនប៉ុណ្ណោះសកម្មភាពដែលអត់ប្រយោជន៍ដល់ខ្លួនគឺទម្លាក់ចោលមែនទេមនុស្សមានសក្តីវឌ្ឍនាធំវាសមអាគួរឧស្សាហ៍មែនទេមនុស្សដែលមានសក្តីវឌ្ឍនាធំការងារត្រូវបង្រួមពូយោតាណាដែលខ្លួនត្រូវបានហ្នឹងមែនទេនេះកណាដូចឆ្លងវិញធ្វើដៃតាមគ្រូចង់ឆ្លងមែនតែមនុស្សអស់សក្តីត្រូវការគឺការងារត្រូវច្រើនវិញព្រោះវាអត់ដើម្បីខ្លួនឯងវាមានត្រូវធ្វើឬខ្លួនឯងនៅវាយើងមានតែគេវាត្រូវច្រើនណាគេវាច្រើនមែនអត់ខ្លួនឯងវាតែមួយរົບទៅកណាមែនថាកពីវិធមខុសយើងរៀនក្នុងទំនោរត្រូវមិនមែនការបញ្យលខ្លឹមសារវិធមខុសទេមិនវិនិច្ឆ័យខុសប៉ុន្តែការធ្វើទុកចិត្តក្នុងចិត្តចរិតក្នុងការរៀនអត់ត្រូវកណាជឿថាចឹងយ៉ាងណាកណាយើងមានភាពអាត្មានិយមយើងទៅចាប់មេរៀនតែរៀនត្រូវដូចបំរើវាយ៉ាងយូរយូរទៅក្រកទៅក្រកទៅអាត្មានិយមទៅថុយកណាមិនយល់ការពីដើមមិនសូវកាន់ទៅមេរៀនច្រើនកណាឃើញវិធមជ្រុងយើងណាគួរទៅខ្លាចអាកតែកណាជួបវាធម្មតាគេឈ្លោះនេះក៏អត់ព្រោះថាកាប់គ្នាទៅបើដើរចន់ជើងនេះគេដល់ឈ្លោះហ្នឹងតោះកាប់គ្នាបែកសបាមិនឈ្លោះចំណែកអ្នករៀនធម៌ច្រើនក៏អត់ទៅសង្កថាគឺថានិយាយហ្នឹងគឺថាភ្លេចទៅឈ្មោះពេញហាក់តែសង្កថាហ្នឹងក៏មានរឿងដែរនេះគេដល់ប៉ុណ្ណឹងអាសត្វធម៌យកឈ្លោះព្រោះថាអ្នកត្រាស់គេយកមុតដើរគឺថាធម៌ទុករំឲ្យប្រឡាក់ដល់ពេលយើងនិយាយរៀនធម៌មែនជុំនេះថាអូនដើរយកធោះទៅជុំអស់ព្រះឋានទេព្រះឋានចុះកពីទៅនេះហើយបើសិនបំរើការជុំនេះឲ្យជុំនេះគេចប់ហើយឃើញអភិធម្មជុំនេះជុំអត់ទៅអស់ពេលជុំអត់ឆោតតែនេះអស់ចប់ចាំមានពេលក្រោយទៀតព្រោះថាក្នុងសន្តានានេះរឿងតតែត្រាច់ទេមែនចប់ក្រោយការសន្តានានេះណាត្រូវការសន្តានានេះចប់មុនអត់ចប់ក៏ណាហត់ចឹងសន្តានារឿងវិបត្តិណាទេគឺអានទៅគួយទៅគ្មានចប់ទេបាទដល់អត់ចប់ទេនៅក្នុងថ្ងៃណាចប់តែរឿងរួមភ្នែកឥឡូវរឿងរួមភ្នែកសម្រាប់ថាមិនទេខុសឲ្យត្រូវរួមភ្នែកកោខុសឬត្រូវຕົកខុសឲ្យត្រូវសំកាំងប្រហែលហ្នឹងមាននៅក្នុងចន្លោះពុទ្ធិកាតែបើទៅអនុឡោមទៅតាមប្រទេសគឺថាតាំងពីសម័យសម្ដេចព្រះសង្ឃរាជមកថាតែ
កណាកណាមានមានគោលវិនិច្ឆ័យខ្លះចាំមើលកណានិយាយមើលអោឥឡូវយើងគិតថាទៅតាមការបព្វជិះកណាភ្លេចកពីកណាចាំតន័យតាមបព្វជិះមិនមានពាក់ព័ន្ធនឹងការនិយាយការកោសក់ឯងកេសមាសោនៅក្នុងពាក្យថាមាសោហ្នឹងអត់ពាក់ព័ន្ធរូបភ្នែកទេមាសោខាងលើក្រៅមេខ្ជិលវិយលមាសោកេសៈសោអន្តិរូបភ្នែកណាដែលយើងឃើញថាអឺចំណុចហ្នឹងមួយដែលគួរយើងកាត់សន្និដ្ឋានថារូបភ្នែកមកឲ្យកោឯងវាគួរទៅទុកឯងមែនណាដល់ពេលយើងទៅមើលក្នុងមហាខន្តកៈតដែលនោះទៅខាងមុខទៀតគេនិយាយពីកលបុត្រដែលចូលបួសបន្ទុះបរិស័ទនិយាយពីអាការៈដែលវាអីនោះវាពាក់ព័ន្ធរឿងមនុស្សដែលចោមជាប់គ្នាស្អីស្អីណាអរូបភ្នែកអញ្ចឹងណាចាក់ទោសហាជននឹងរាយទៅវិញអញ្ចឹងវាសរបញ្ជាក់ឃើញថាលោកត្រូវតែទុករូបភ្នែកអញ្ចឹងណាដល់ពេលយើងដេញទៅមើលក្នុងសិក្ខាបទពាក់ព័ន្ធនឹងឆានបាយឆានអីបតវៈបតអីនោះយើងឃើញពីការបរិយាយដែលលោកនិយាយពីទឹកស្រក់ញើសហូរមកមិនធ្លាក់ចូលបាតវាអាចនឹងទើររូបភ្នែកប្រសិនបើទឹកញើសនឹងដាច់ពីអវយវៈហោះវើមកដាច់ពីគេមែនវាចូលបាតសាទេទុកថារបស់អត់ពីគេដាច់ពីគេតែបើវាមកតាមលំដាប់ចេញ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 ចូលបាតវានៅតែជាប់កាយយើងហើយក៏លោកពោលពាក់ព័ន្ធរឿងរូបភ្នែកអីហ្នឹងមានសរបញ្ជាក់ឃើញថាលោកសម័យមុនគឺមានរូបភ្នែកហ្នឹងដល់ពេលយើងដាក់ជាសំណួរវិញថាជុបបើកោខុសស្អីឥឡូវរកឡើងខុសវិញចោលតាណាថាខុសបើកោថាបើលោកឲ្យទុករូបភ្នែកទៅលោកបានថាត្រូវតែកោឲ្យណាណោះយើងទៅធ្វើពីសិក្ខាបទដែលពួកឆាបកីលោកកោរូបភ្នែកកោពុកមាត់ចេញជាក្បាច់វិញនោះទុកពុកមាត់ពពែទុកអីទុកអីវាលោកណា style លោកដូចពួកបារាំងឬអីវិញពេលនោះលោកទៅនិយាយរឿងរូបភ្នែកដែររូបភ្នែកដែលឆាបកីកែទៅនិយាយកែទៅយកវាខុសប៉ុន្តែរូបភ្នែកនោះឯងដែលមានយល់ទេយល់ពីហ្នឹងឧទោថាយើងនិយាយថាពុកមាត់កែទៅនិយាយកែទៅយកខុសបើមិនកែមិនខុសទេវាសរបញ្ជាក់ឃើញថាពុកមាត់ពិតជាមានឯងមែនអត់ឥឡូវឧទោបើយើងនិយាយថាបើរូបភ្នែកបើកែឆ្នៃទៅនិយាយយកវាខុសបើអត់កែទៅត្រូវតាមដំណើរវាមានន័យថារូបភ្នែកវានៅរូបភ្នែកវាមានហើយនៅក្នុងនោះលោកនិយាយពីកំហុសនៃការធ្វើរូបភ្នែកហ្នឹងនិយាយតើទៅរឹកដករូបនោះទីជាទៀតទីដើមណាដករូបឃ្លីកហមបានដែរមែនអត់រូបនោះទីជាទៀតហ្នឹងនៅក្នុងនោះវានិយាយពីបរិយាយរឿងរូបភ្នែកដែរបើមិនឲ្យដកកុំឲ្យកោដែរមិនឲ្យដកមិនឲ្យកោមិនឲ្យកាប់ដូច្នេះសរុបមកថារូបភ្នែករត់ទុកតែបើថាឲ្យកោប្រកាសជាដាក់បាត់ចំកណាក៏មានថាដែរណាយើងទុកថាតាមការវិឆ័យទីអំណាចណាងច្រើនកន្លែងថារូបភ្នែករត់ទុកតែបើយើងដើម្បីសាមគ្គីភាពស្អីស្រុកទេមកឲ្យឆ្លោះគ្នាបើបោះបាញ់គ្នាដោយសាររូបភ្នែកហ្នឹងគឺកោតចាគ្រូចាស់ទៅតាមរូបនេះរូបឈ្មោះមិនដែររូបចំបោះនោះដូចឲ្យវាជុះតាមធម្មជាតិតើឃើញសិក្ខាបទឆាបគីលោកចេញរោមចំបោះចេញស្ដាយគេតែដៀលតែយើងតាមអត់មានបញ្ហានៅខាងដករោមទីខាងឡើងអត់ទេក្នុងទីជាងនេះលោកមិនឲ្យកាត់មកឲ្យដកទេណាកាត់ដងវាភាសាដូរគ្នាតាមពិតទៅក្នុងទីថាយកចេញតាមរយៈការកាត់ដកយើងមើលក៏ចោះដៃលោកអនុញ្ញាតឲ្យយើងកាត់តែមកឲ្យយើងខំអានេះអានោះលោកពោលច្បាស់ហ្មងវាមាន2សិក្ខាបទហ្មងវាមាន2បែបហ្មង
មិនឲ្យយើងខំដោយបច្ចកយកបច្ចកកាត់យកបច្ចកកាត់បច្ចកគុំត្រូវទេមែនអត់ខំគុំត្រូវដែរតែបើកាត់បច្ចកដោយត្រៃដៃក៏ដីអានោះលោកបច្ចកច្បាស់សម្រាប់រោមនោះទីជាងទៀតលោកមិនឲ្យដកប្រាវិថាដកប៉ុន្តែឥឡូវឧទោចុះបើយើងយកស្អីទៅកាត់និយាយទៅលោកចង់ហាងទីជាងទៀតហ្មងវាមិនសំខាន់ត្រង់យើងដកយើងកាត់យើងហូតទេសំខាន់ណាទីនោះជាទីជាងទៀតតែកណាក៏ផ្លិចវិន័យកន្លែងវិនិច្ឆ័យកំពីអស់នៅចាំនៃនៃកណាអត់ដឹងដែរនេះតើមានអ្នករៀនចាំអត់អាចវិនិច្ឆ័យបានដកកន្លែងនេះថាដកអង្គមកអនុញ្ញាតដកតែមុខដាក់អនុញ្ញាតទៀតណាដកហើយទៅពួកសាយទៅពួកពីនេះពួកថាពីខ្ញុំកាត់ហើយដកត្រូវឲ្យចេញមកត្រូវហ្នឹងហើយអីដកហ្នឹងហើយពួកកាត់ហើយវាអាចខូចសុខភាពយើងនឹងកាត់ទៅវាមានបញ្ហាហ្នឹងកាត់ដកក៏ភ្នែកអត់ច្បាស់ដែរដកស្បាំងភ្នែកលឿនហើយអារោមច្រមុះហ្នឹងហើយតាមពិតទៅឲ្យជ្រុះតាមធម្មជាតិវិញអនុញ្ញាតឲ្យដកណាអនុញ្ញាតនេះមិនតែជាសត្វលោកលោកចង់និយាយទេមិនតែរឿងអនុញ្ញាតឬអនុញ្ញាតទេមិនតែរឿងសុខភាពយើងវាផ្សេងបើយើងដកទៅវាប៉ះពាល់ពិតហ្នឹងបើកណាសង្កេតគេថាបើរោមច្រមុះទុកយូរវារឿងចាស់យើងប៉ាន់ទីរហូតអីមួយទឹកតែពេលថ្មីយើងដកភ្នែកទេទុំស្កោឬជ្រុះក្រហមណាតែរឿងប៉ុណ្្នឹងតែប៉ុណ្្នឹងរឿងអញ្ចឹងមិនមែនជារឿងដែលត្រូវនិយាយឲ្យកើតវាទេតែសារយើងវាមានអាចរិតមួយចង់ទៅឆ្លោះមកខ្មែរយើងដូចពូចរិតដៃទៅចរិតឆ្លោះដល់ពេលគេនិយាយរួមកាច់បរិការមានហើយដល់ពេលគេបណ្ណាបណ័យវិញខ្លាចគេច្រាស់ផ្លាអត់ហ្នឹងអត់ឆ្ងាញ់ប្រហែលយើងកណាពេលខ្លះកណាអត់ទៅទុកចិត្តលោកអ្នកចេះរងថ្ងៃទេលោកយើងគង់ហ៊ានទេណាពេលខ្លះកណាយើងអត់ពេលមានបញ្ហាជ្រោះទៅគ្នាទេដល់ពេលលោកយើងគង់ហ៊ានមើលតែលក្ខណៈវិនិច្ឆ័យកាត់ក្តីរឿងវត្តបើថាលោកនេះតូចលោកខ້ອຍលោកលោកនេះកូនក្មេងហ្នឹងនិយាយថាអូយវិន័យវិនិច្ឆ័យមកដល់ពេលរឿងប៉ុណ្ណាប៉ុណ្ណេះអត់អីវិញហើយរឿងលោកនេះតូចមួយហ្នឹងកូនក្មេងហ្នឹងយកជាការយកជាថ្លើមលើកតែការលើកច្បាប់ខ្លួនខ្មែរខ្មែរយើងចាប់មែនទេនឹងវាទៅកែចរិតយើងមិនមែនបែរថាការរៀនពុទ្ធិកាហ្នឹងវាធ្វើយើងកែទាំងស្រុងណាចរិតខ្មែរយើងត្រូវកែដោយទស្សនៈបែបនេះគណៈចេះតែមានចេះមួយគេថាប្រសិនបើយើងរៀនវិន័យសុទ្ធតែម្ដងយកអត់បានយល់ឬដូចច្រើនព្រោះខែនេះបានជាអ្នកតាយខ្មែរយើងលោកចេះតែធ្វើសភើមកដូចជាកណាកាត់ខ្លួនដោយសាររឿងចឹងមកហើយវាយើងនិយាយឲ្យស្គយមកជួនកាលវាទៅជារឿងបញ្ហាវិញគណៈមិនតបញ្ញោសកម្មមន្ត្រីសុខាភិសណ្ឋានចាស់ព្រះអង្គជាធិរៈគណៈនឹងឯងត្រង់ចំណុចហ្នឹងវាប្រកបដោយជាក់ស្ដែងក្នុងសង្គមយើងសព្វថ្ងៃមិនថាសព្វថ្ងៃឬពីដើមនេះគឺដោយច្រើនគឺចិត្តខ្វះភាពសាមគ្គីរវាងជាតិសាសន៍មួយនេះគណៈរវាងជាតិសាសន៍នេះគឺខ្វះការសាមគ្គីក៏ប៉ុន្តែបើសិនណាយើងចំនួនក្រោយនេះយើងនៅតែបន្តការខ្វះការសាមគ្គីនឹងទៀតមួយចំនួនតទៅទៀតនឹងកាន់តែលែងមានគណៈកាន់តែលែងមានភាពសាមគ្គីរវាងគ្នានឹងគ្នារវាងជាតិសាសន៍យើងជាតិសាសន៍យើងហើយនឹងហើយរឿងអ្វីៗមិនល្អគេតែបញ្ជ្រាបតែបញ្ចូលមកឲ្យយើងហើយយើងទទួលយកនៅវប្បធម៌មិនល្អហ្នឹងមកវាខ្លាយទៅជាវប្បធម៌ពាលាវាស័យជាដើមចឹងទៅនៅដូចដោយកណាលើកមកត្រង់ចំណុចថាជនជាតិយើងទៅធ្វើការនៅបរទេសនៅប្រទេសថៃអីជាដើមចឹងទៅមានបញ្ហារវាងជនបរទេសនិងជនជាតិយើងមិនចេះជួយគ្នាអីចឹង
អញ្ចឹងហើយទៅក៏បរទេសគេអាចវាយតម្លៃយើងបានថាជាតិសាសន៍មួយនេះអត់ចេះជួយគ្នាទេណាខ្ញុំកណាអត់លើកអំពីជាតិសាសន៍ណាទេក៏តែចង់និយាយថាអ្នកក្បែរខាងយើងនឹងផ្ទៃត្បិតតែជនជាតិហ្នឹងឆ្លោះគ្នាក៏ពិតមែនក៏ប៉ុន្តែបើសិនណាថាអត្រូវមានបញ្ហាដើម្បីជួយស្រុកទេសគេຕົកអាកិច្ចការដែលឆ្លោះគ្នាហ្នឹងមួយរយៈសិនមួយឡាយសិនដើម្បីគេជួយជាតិសាសន៍គេកណាចឹងហើយយើងអត់ទេដោយលោកនេះមានយុលើកមកចំណុចហ្នឹងមែនខ្ញុំបណ្ដាលើកការរឿងខ្ញុំបណ្ដានៅរៀនខ្ញុំបណ្ដារៀនវិទ្យាល័យពួកហ្នឹងឯងខ្ញុំបណ្ដានៅរៀនហើយខ្ញុំកណាធ្លាប់មានបញ្ហាណាធ្លាប់មានបញ្ហារវាងជនជាតិយើងហ្នឹងឯងកណាក្នុងលក្ខណៈមួយយើងជាយុវវ័យយើងជាយុវវ័យហើយនៅខ្ចីនៅឈាមព្រានៅស្ទាវកណាក៏ប៉ុន្តែខ្ញុំកណាអត់មានអាចិតស្រឡាញ់មិត្តភក្តិទេខ្ញុំកណាមានបើស្នាជាមិត្តភក្តិខ្ញុំកណាដែលជាអ្នកដែលស្រឡាញ់គ្នាទៅណាមកណាជាមួយគ្នាអញ្ចឹងបើសិនមិត្តភក្តិមានបញ្ហាត្បៃអ្នកនោះគ្នាប៉ុណ្ណាក៏ដោយក៏ខ្ញុំកណានៅជួយដែរអត់ឈោមើលនឹងភ្នែកទេនេះចរិតស៊ីនរបស់ខ្ញុំកណាអញ្ចឹងគេណាបើជាសាសនាតៃអត់ទាន់ជួបទេតែបើចំពោះមិត្តភក្តិដែលស្គាល់គ្នាស្និទ្ធស្នាលគ្នាអញ្ចឹងសឹងតែហ៊ានលះបង់ណាកណាហើយបើនិយាយអំពីពាក្យសម្ដីអីមិនសូវជាចេះរៀបពាក្យឲ្យពីរោះហ៎ឲ្យដូចគេទេព្យាយាមនិយាយបានពីរោះបើតាមធម្មជាតិគឺខ្ញុំកណាតែងតែបង្ហាញនៅអ្វីដែលខ្ញុំកណាអញ្ចឹងពីធម្មជាតិមកណាញោមខ្លះគាត់ឃើញទៅថាដូចរៀងឆ្កំឆ្កងពីអញ្ចឹងមែនមកកណាមិនដឹងធ្វើម៉េចមកនិយាយពេលខ្លះទៅវាសោះក៏ក្រោះសោះក៏ក្រោះដែលទាំងនៅគេមិនអាចទទួលយកបានណាកណាហើយដូចជាធ្លាប់រៀនធ្លាប់អីអញ្ចឹងខ្ញុំកណាមានបញ្ហាច្រើនជាមួយមិត្តភ័ក្តិជាមួយអីអញ្ចឹងជាដើមគំតែដោយច្រើនមិនមែនជារឿងរបស់ខ្ញុំកណាទេជារឿងរបស់មិត្តភ័ក្តិហ្នឹងក៏ប៉ុន្តែខ្ញុំកណាតែងតែជួយមិត្តភ័ក្តិរហូតជួយមិត្តភ័ក្តិដោយច្រើនត្រង់ចំណុចហ្នឹងណាមិត្តភ័ក្តិមានបញ្ហាអីក្តីមានបញ្ហានៅក្នុងសាលាក្រៅសាលាអីអញ្ចឹងគឺជួយវាមានចិត្តមួយជួយបណ្ដោយវាមិនមែនថាដោះដៃអីយករួចខ្លួនអីរត់គេចអីមានបញ្ហាចំពោះមិត្តភ័ក្តិអត់ជួយគឺអត់ទេចំពោះខ្ញុំកណាគឺជួយថ្មីត្បិតតែរហូតមកដល់បួសដល់អីអញ្ចឹងក៏ដោយកណាចំពោះមិត្តភ័ក្តិឬក៏ជាតិសាសន៍ឯងអញ្ចឹងគឺខ្ញុំកណាធ្ងន់ហ្នឹងចាមែនថាគិតតែលើកតម្កើងខ្លួនឯងអីថាខ្លួនឯងអួតអីធ្វើអញ្ចឹងវាអញ្ចឹងវាធម្មជាតិរបស់ខ្ញុំកណាគឺអញ្ចឹងកណាធ្លាប់ធ្វើតែអញ្ចឹងមករហូតមកអញ្ចឹងឯងកណាណាបើជាមួយជាតិសាសន៍ដតៃខ្ញុំកណាអត់ទាន់បានជួបទេណាក៏តែបើចំពោះជាតិសាសន៍ខ្លួនឯងហើយពេលខ្លះមានបញ្ហាមិនអីអញ្ចឹងអាចនិយាយគ្នាបានក៏និយាយគ្នាទៅកណានឹងឯងនិយាយគ្នាទៅប្រាប់គ្នាទៅណាសំបីតែពេលខ្លះសប្តាហ៍ថ្ងៃមានការបង្ហោះបង្ហើរតាក់ទងជាមួយនឹងការផឹកស៊ីអីជាតិសាសន៍ជនជាតិយើងខ្ញុំកណាតែតែចូលខមមិនតាយកខមមិនថាជាតិសាសន៍មួយល្អទៅបានមិនមែនដោយសារការបង្ហោះបង្ហើររឿងផឹកស៊ីទេគឺមានតែការសិក្សារៀនសូត្រណាធ្វើតបតពួកអ្នកទាំងអស់នឹងមិនអាចទទួលយកបានពេលជ្រាយយ៉ាងណាក៏យើងបានបញ្ចេញមតិក្នុងការបង្ហោះបង្ហើរនឹងដែរវាអាចមានក្នុង100នាក់មាន2នាក់អីមើលទៅដែរនឹងឯងនេះក៏វាជាបទពិសោធន៍មួយដែរពួកខ្ញុំកណាដែលធ្លាប់ជួបកន្លងមកកណាធ្លាប់ជួបធ្លាប់អីនឹងឯង
វារឿងតកតងជាមួយនឹងរឿងសង្គមដោយលោកចាស់លើកមកជាដើមហ្នឹងវាពិតហើយចាស់វាមានចំនួនច្រើនពិតមែនដែលมันមានការចូលរួមហ្នឹងណាដូច្នេះហើយវាពិបាកក្នុងការជួយឲ្យវាមានភាពប្រសើរណាណាហើយអ្នកដែលជួយនឹងមានចំនួនតិចវាប្រៀបដូចជាទឹកមកទន្លេយើងដាក់អំបិលមកក្រុងអញ្ចឹងមកការុងអញ្ចឹងវាអត់ទៅប្រៃបានទេណាយ៉ាងណាមិញមនុស្សមនគរនឹងឲ្យមានបុគ្គលតែ2នាក់ទៅ3នាក់ចេញជួយអីអញ្ចឹងវានៅពិបាកពិបាកនឹងជួយបានណាអញ្ចឹងឲ្យបើយើងខ្វះធម៌សាមគ្គីនឹងហើយគឺភាពជោគជ័យរមែងអត់ភាពជោគជ័យគឺមិនអាចកើតឡើងបានទេណាវាយើងវាចូលចិត្តតែអាចជំងឺតួឯកហ្នឹងណាអាភាពជំងឺខ្លួនឯងជាតួឯកអីអញ្ចឹងទៅវាពិបាកហ្នឹងឯងបងណាទាំងមិនថាបើសិនតែយើងចេះយល់អំពីចរិតរវាងគ្នានឹងគ្នាចេះអនុគ្រោះគ្នាចេះទទួលយកចរិតហ្នឹងថាអញខ្វះខាតខ្លីហ្នឹងអញត្រូវកែអញព្រមទទួលយកដោយលោកម្ចាស់លើកថាអាខ្លួនឯងមិនចេះហើយណាយើងប្រឹងកិច្ចប្រឹងអីអត់ហ៊ានទទួលយកទទួលស្គាល់ការពិតទេចុះបើយើងប្រាប់គេថាអាត្មាមិនចេះខ្ញុំមិនចេះទៅថៃវាខ្មាស់គេនឹងឯងត្រង់ជាមួយថាខ្មាស់គេឆាន់ទឹកឆាន់អីទៅប្រឡប់ទៅទៅបន្ទប់ទឹកអីចឹងទៅអាត្មាមិនចេះទេញោមណាញោមឯងសួរអ្នកផ្សេងអីចឹងអ្នកផ្សេងទៅចឹងទៅវាពេលហ្នឹងគេដឹងអំពីយើងហើយហើយយើងអាចសិក្សាអីតទៅទៀតបានណានឹងឯងខ្ញុំកណាចូលរួមប៉ុណ្្នឹងចុះកណានឹកឃើញថាបានលំចាស់អីបានចូលរួម